그랬던 기억이 Thank you.
អ្នកបើច្រើនបន្លែតែសួនអ្នកបើដាក់ខ្លាញ់ខាងនេះអានលឺភ្លើងកោសាច់ហត់ទៅអង្គុយខ្លាច់ហ៎កោតែអង្គុយSo, I'll put that in the end of the video.